mến bế đông tại mùi cốt cư cọng Phnom Penh đại trời cầm nọt dường chỉ tràn sân tập vọt bậc hơi cọng ca đắc nòm bọc cọp đòi cả tệ bần đất rập bọc bởi một rình loạt thả bị bạc thì cọng nâng bởi tế mùi ni mến bó bí sân à rẽ xa cầm nán sẽ được cách bán trăm bí phía rồi khốn nông vui chân năm tại chị ạ của sọ សម្រាប់ដែលជាការសំណល់ពីការប្រើប្រាស់របស់យើងទាំងអស់គ្នាកំពុងតែចោទជាបញ្ហាដល់ក្រុងភ្នំពេញដែលជាបេះដូងតែមួយគត់របស់កម្ពុជាការបោះចោលសម្រាមគ្មានសណ្ដាប់ធ្នាប់ការមិនទទួលខុសត្រូវក្រោយបរិភោគនិងប្រើប្រាស់រួចការមិនយកចិត្តទុកដាក់លើការរៀបចំការប្រកាន់កម្រិតអាត្មានិយមលើភាពស្អាតក្នុងគ្រួសារបកកោភាពស្មោះគ្រប់លើទីសាធារណៈ ជាបញ្ហានាំឲ្យក្រុងភ្នំពេញទទួលរងដោយការវាយប្រហារពីសម្រាមយ៉ាងធ្ងន់ធ្ងរនៅចំពោះមុខស្ថានភាពនេះមានតែយើងទាំងអស់គ្នាប៉ុណ្ណោះដែលមានសមត្ថភាពធ្វើឲ្យក្រុងភ្នំពេញក្លាយជាទីលំនៅប្រកបដោយផាសុកភាពនិងសុភមង្គលយ៉ាងត្រចះត្រចង់ ភាពស្អាតផ្ដើមចេញពីខ្លួនយើងម្នាក់ដើម្បីមនុស្សជាទីស្រឡាញ់និងសង្គមយើង